បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទសូមធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាស្ដេចឆ្នាំហេងហេងទាំង4នេះចាប់ពីថ្ងៃទី16ខែកក្កដាឆ្នាំ2019តទៅមុខនឹងមានលាភសំណាងធំចូលមកដល់សម្រាប់បើឆ្នាំហេងហេងទាំង4ដែលត្រូវបានលោកគ្រូធ្វើការគុណគូបើព្យាករណ៍ទុកសម្រាប់ឆ្នាំល្អទាំង4នេះគឺនៅខែកក្កដាចាប់ពីថ្ងៃទី16នេះលោកគ្រូគាត់បានបង្ហាញនៅជើងលេខដ៏អាកំបាំងឈុត 100% ដែលគាត់បានសរសេរនៅលើគេហទំព័រ Feng Shui China របស់លោកគ្រូសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំល្អទាំង4ដែលត្រូវបានលោកគ្រូឲ្យរហស្សនាមថាស្ដេចឆ្នាំហេងហេងទាំង4សូមមកទស្សនាជាមួយនឹងការគុណគូទុទាយបាជើងលេខដ៏ឆុត 100% របស់លោកគ្រូដូចតទៅយើងឃើញហើយថាចាប់ពីថ្ងៃទី16ខែកក្កដាឆ្នាំ2019នេះតទៅមុខដែលអាចនឹងមានលាភសំណាងចូលមកដល់បាដែលកើតមាននៅលើឆ្នាំទាំង4គឺមានដូចជាពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលឆ្នាំមមែឆ្នាំកុលនិងឆ្នាំមមីលោកគ្រូបានបន្តទៀតថាលៀបសំណាងមិនមែនចេះតែកើតបើទៅលើឆ្នាំបាណាមួយនោះទេគឺអាស្រ័យទៅលើបើភោគទ្រព្យបើក៏ដូចជាការគុណគូជើងលេខការបាស្វែងរកលៀបសំណាងបាឃើញថាមានតែឆ្នាំចំនួន4បាដែលមានដែលខ្ញុំបានជម្រាបជូនមុននេះបន្តិចនេះឯងដែលជាឆ្នាំមានលៀបសំណាងបាននៅខែ7បាគឺខែកក្កដាយើងនេះតែម្ដងខ្ញុំបាទសូមធ្វើការបកស្រាយនៅឆ្នាំបាទី1គឺត្រូវជាមួយនឹងបាពុកម៉ែបងប្អូនដែលកើតចំឆ្នាំខាលអ្វីត្បិតតែអ្នកដែលកើតនៅក្នុងឆ្នាំខាលនេះមានទេពកុសលជាអ្នកដឹកនាំថែមទាំងមានដងជាអ្នកដឹកនាំប៉ុន្តែគេត្រូវជួបឧបសគ្គនៅបើពេញវ័យបារៀងក្មេងជាមុនសិនក្រោយថ្ងៃទី16នេះគេនឹងអាចមានលាភសំណាងប្រែប្រួលបដូរផ្លាស់ទៅជាល្អហើយនឹងបើកំដរគេរហូតដល់បើចុងឆ្នាំបើ2019ឯណោះតែម្ដងជាពិសេសលៀបសំណាងខាងក្រៅនឹងអាចមានបសុភាពកើនឡើងជាលំដាប់ដែលអាចធ្វើឲ្យបញ្ញៈទទួលបាននៅចំណូលដ៏ធំសម្បើមទ្រព្យសម្បត្តិនឹងកើតមានជាបន្តបន្ទាប់លុយកាក់ក៏ចាប់ដើមបើក៏កើតដោយបាទភាពជាអ្នកដឹកនាំក៏ដូចជាបាទភាពដែលមានដងតាមពីក្មេងរបស់ពុកម៉ែបងប្អូននេះតែម្ដងអញ្ចឹងយើងឃើញហើយថាអ្នកដែលកើតឆ្នាំខាលគឺសុទ្ធសឹងតែជាឆ្នាំមានលាភសំណាងតាំងពីក្មេងមកម្ល៉េះ
ក៏ប៉ុន្តែត្រូវជួបឧបសគ្គបាទនៅចាប់ពីអាយុបាទប្រហែលជាបាទ4ឆ្នាំរហូតទៅដល់បាទអាយុ28ឆ្នាំបន្តមកទៀតលៀបសំណាងនឹងកើតមានជាបន្តបន្ទាប់នេះហើយគឺជាការគុណគូបើស្វែងរកលៀបសំណាងរបស់លោកគ្រូនេះគឺជាឆ្នាំខាលឆ្នាំល្អខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអ្នកដែលកើតឆ្នាំមមីវិញម្ដងពុកម៉ែបងប្អូនដែលកើតឆ្នាំមមីអ្នកដែលកើតឆ្នាំនេះជាមនុស្សដែលធ្វើការបំត់ចត់និងយកចិត្តទុកដាក់ចាប់ពីថ្ងៃទី16នេះតទៅមុខជារៀងរហូតអ្វីដែលអ្នកខំប្រឹងធ្វើនឹងអាចប្រមូលបានលទ្ធផលល្អមួយមកវិញម្យ៉ាងទៀតគេនឹងមានទេវតាតាមបាទកំដររូបគេជនិតបាទគឺទេវតាទ្របជាហេតុដែលអាចធ្វើឲ្យលុយចូលបាទមិនថាលុយតូចលុយធំនោះទេគឺតែងតែហូរចូលមកទាំងអស់តែម្ដងកើតមានដល់អ្នកដែលកើតឆ្នាំមមីនេះគឺជាលៀបសំណាងដែលលោកគ្រូគាត់បានគុណគូទូទាយយើងឃើញថាមានឆ្នាំបាទមមីនេះជាឆ្នាំមួយដ៏មានលៀបសំណាងមានគេស្រឡាញ់រាប់អានពិសេសនោះគឺចាប់ពីថ្ងៃទី16ខែកក្កដាឆ្នាំ2019នេះតទៅមុខគេនឹងក្លាយជាឆ្នាំទី1ដែលជាឆ្នាំមានលៀបសំណាងក្នុងចំណោមឆ្នាំទាំង4សូមអ្នកដែលកើតឆ្នាំមមីទាំងអស់គ្នាសូមជួយខមមិនពាក្យសាធុសាធុទាំងអស់គ្នាខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតសម្រាប់ពុកម៉ែបងប្អូននៃការឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងអ្នកដែលកើតនៅក្នុងឆ្នាំមមែវិញម្ដងបើយោងទៅតាមការគុណគូររបស់លោកគ្រូអ្នកដែលកើតឆ្នាំមមែជាមនុស្សដែលឧស្សាហ៍ព្យាយាមហើយមានចិត្តល្អនៅពេលដែលគេធ្វើអ្វីមួយគេតែងតែគិតគូរដល់អ្នកដទៃជានិច្ចមានពេលវេលាខ្លះអាចលះបង់ផលប្រយោជន៍ខ្លួនដើម្បីជួយអ្នកដទៃក៏ថាបានផងដែរជាហេតុដែលធ្វើឲ្យមានគេតាមជួយបើអ្នកដែលកើតនៅក្នុងឆ្នាំនេះជានិច្ចផងដែរលុះចាប់ពីថ្ងៃទី16ខែកក្កដាឆ្នាំ2019នេះតទៅមុខលៀបសំណាងរបស់គេនឹងកើនឡើងដល់កំពូលម្យ៉ាងទៀតនឹងមានទេវតាទ្របនឹងលៀបសំណាងផ្សេងផ្សេងបពាត់ជុំវិញខ្លួននោះអ្នកនឹងអាចទទួលបាននៅចំណូលដ៏ច្រើនដែលនឹកស្មានមិនដល់ម្យ៉ាងទៀតលៀបសំណាងដែលហូរចូលហើយនឹងទេវតាទ្របដែលតាមថែរក្សាអ្នកនោះបានធ្វើឲ្យអ្នកខ្លាយទៅជាអ្នកមានទ្របសម្បត្តិស្រុកស្ដំមានយសៈមានឋានៈមានលុយកាក់ពិសេសនោះគឺមានមនុស្សជាទីស្រឡាញ់ដែលធ្វើឲ្យក្រុមគ្រួសារមានសុភមង្គលជារៀងរហូតនេះបើយើងទៅតាមការគុណគូររបស់លោកគ្រូខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលវិញម្ដងសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលអ្នកដែលកើតឆ្នាំនេះមានលៀបសំណាងតាំងពីកំណើតចាប់ពីថ្ងៃទី16នេះតទៅមុខ
នឹងមានទេវតាទ្រពចុះមកជួយជាហេតុដែលអាចធ្វើឲ្យគេអាចទទួលបាននៅលៀបបាចៃដនយ៉ាងច្រើនសន្ធឹកសន្ធាប់ម្យ៉ាងទៀតក្នុងរយៈពេលនេះរហូតដល់ចុងឆ្នាំ2019នេះតែម្ដងសតតែមានលៀបសំណាងបកំដកគេជានិចដូច្នេះអ្នកគួរតែក្តោបក្តាប់ឱកាសឲ្យបានល្អថាមិនត្រូវអ្នកអាចរកបានទ្រព្យសម្បត្តិច្រើនលុបផងដែរអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំកុលទាំងអស់គ្នានេះគឺជាជើងលេខដែលលោកគ្រូគាត់បានគុណគូទូទាយលៀបសំណាងនឹងអាចកើតមានបើចាប់ពីថ្ងៃទី16បន្តរហូតដល់ចុងឆ្នាំ2019ឯណោះយើងឃើញថាលៀបសំណាងចេះតែកើតមានដល់អ្នកដែលកើតឆ្នាំកុលជាលំដាប់លៀបសំណាងអាចជាលៀបសំណាងធំហើយក៏អាចជាលៀបសំណាងតូចអាស្រ័យទៅលើរូបអ្នកផងដែរអ្នកត្រូវតែឧស្សាហ៍បើធ្វើបុណ្យដាក់ទានពិសេសនោះគឺមានចិត្តស្មោះត្រង់ជាមួយនឹងមនុស្សនៅជុំវិញខ្លួនលៀបសំណាងធំប្រកបជាកើតមានដល់អ្នកដែលកើតឆ្នាំកុលជាជាពំខានអញ្ចឹងសូមអ្នកដែលកើតឆ្នាំកុលទាំងអស់គ្នាសូមជួយខមមិនពាក្យសាធុសាធុចំនួន3ដងចំពោះការជម្រាបជូននៅអត្ថបទនេះបាទគឺតាក់ទងជាមួយនឹងឆ្នាំទាំង4ដែលនឹងមានលៀបសំណាងហេងហេងនៅថ្ងៃទី16ខែកក្កដាឆ្នាំ2019នេះតទៅមុខគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបចម្បាសូមជួយចុចប៊ូតុងបាទ Subscribe និងចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃថ្មីថ្មីព្រមមានតាក់ទងជាមួយនឹងសុខភាពនិងសម្រស់4ទូទាយដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំបាទដុនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងវិលមកជួបគ្នានៅបាទអត្ថបទថ្មីថ្មីក្រោយក្រោយទៀតក៏ប៉ុន្តែមុននឹងធ្វើការជម្រាបលានោះខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំល្អទាំង4ដែលត្រូវបានលោកគ្រូធ្វើការគុណគូទូទាយព្យាករទុកនៅថ្ងៃទី16ខែកក្កដាឆ្នាំ2019នឹងទទួលបាននៅលៀបហេងហេងនោះគឺសូមឲ្យជូនពរឲ្យដូចទៅតាមការទូទាយរបស់លោកគ្រូបងប្រាថ្នាអ្វីនឹងបានសម្រេចពិសេសនោះគឺទៅណាមកណាមានបសុខសុវត្ថិភាពជារៀងរហូតសូមអរគុណនិងសូមជម្រាបលា